ប្រពន្ធច្បាស់ការមួយសូមមិនបញ្ជាក់អត្តសញ្ញាណបានឲ្យដឹងថានៅយប់ថ្ងៃទី28ឆ្លងចូលថ្ងៃទី29ខែមិថុនាឆ្នាំ2022មានឡានសាមយើង2គ្រឿងព ò អស1គ្រឿងនិងព ò លឿង1គ្រឿងបានដឹកឈើពេញពេញឡានឆ្លងដែនទៅប្រទេសវៀតណាមតាមច្រកអូតាលីវឬហៅថាដេ1ប្រពន្ធបន្ថែមថាដោយមានការដេញប្រមាញខត់ពីរដ្ឋាភិបាលប្រៃឈើអធិការតុនឡេមេគុង ក្រមឡានទាំងនោះបានព្យាយាមរត់គេចនិងបានគីរថយន្តរបស់លោកមេប្រីបណ្ដាលឲ្យខូចមួយជំហៀងខណៈឡានដឹកឈើមួយគ្រឿងនោះក៏ដាច់កង់ក្រោយនៅមុខប៉ោចយោធាអូទាលីស្ថិតនៅក្នុងភូមិមៀនជ័យខុំស្រាជាស្រុកស្នួលខេត្តក្រចេះ តើបមេប្រីខាត់បានមួយគ្រឿងខណៈដែលមួយគ្រឿងទៀតបានរត់គេចបានកម្លាំងសម្បត្តិការិច្ចផ្សេងផ្សេងសង្ងំស្ងាត់ឈឹងមិនមានកម្លាំងណាមួយចូលរួមសហការឡើយបើទោះបីជារដ្ឋបាលប្រេកឺមេគុងព្យាយាមតាក់ទងគ្រប់កម្លាំងដែលមាននៅក្នុងស្រុកស្នួល តែគមីណេនាមម្នាក់លើកទូរសាពនោះទេប្រភពរដាលបានបន្តថានៅច្រកចូលក៏មានកម្លាំងកងរិះអវុធហាត់ខេតប្រចាំនៅទីនោះផងដែរតើមូលហេតុអ្វីបណ្ដោយឲ្យមានបົດល្មើសដឹកជញ្ជូនផលអនុផលព្រៃឈើចេញទៅប្រទេសវៀតណាមបានដោយរលូនដូចនេះទៅវិញប្រភពរដាលបានបន្តថាពួកឈ្មួញបានធ្វើសកម្មភាពដឹកជញ្ជូនឈើយ៉ាងកកឹកក្ក្រិញសម្រោគដឹកចេញទាំងយប់ទាំងថ្ងៃតែម្ដងតាមដងផ្លូវជាតិលេខ78គឺចេញពីភូមិសាស្ត្រទឹកដីក្នុងខុំស្រែឈុំ ស្រុកកៅសិមាខេត្តមណ្ឌលគិរីដឹកកាត់តាមសណ្ឋាគារ PM 709ច្រក107ស្ពានជ្រៃម៉ង់ទីសណ្ឋាគារបរិស្ថានគីឡូ88រង្វង់មូលទីរួមស្រុកស្នួលនៅខេត្តក្រចេះយកមកលូឲ្យឈ្មោះនៅក្នុងប្រទេសវៀតណាមតាមច្រកកាពីប្រំដែនអូលីវស្ថិតនៅក្នុងភូមិមានជ័យឃុំស្រែចាស្រុកស្នួលខេត្តក្រចេះគឺជិញ្ជូនតាមផ្លូវក្រោះក្រហមហៅដេ1ការដឹកជញ្ជូនឈើឆ្លងដែនតាមចំណុចខាងលើនេះមានការខົບខិតគ្នាជាប្រព័ន្ធ ເຕີບក្រុមឈ្មួញអាចដឹកឈើតាមរយៈរដ្ឋយន្តសាមជុងកែឆ្នៃចិនយកទៅលក់នៅប្រទេសវៀតណាមបានដោយរលូនគ្មានការរំខានដល់សម្បត្តិกิจនោះឡើយ